ជីវិតកូនថ្លៃ កូនត្រូវតែរស់បន្ត កូនអើយម៉ែចង់ប្រាប់កូនថា ជីវិតរបស់កូន គឺពិតជាមានតម្លៃខ្លាំងណាស់សម្រាប់ម៉ែដូច្នេះមុននឹងកូនគិតចង់ធ្វើបាបខ្លួនឯងកូនត្រូវគិតដល់បេះដូងរបស់ម៉ែផងព្រោះកូនគឺជាបេះដូងនិងជាថ្លើមប្រមាត់របស់ម៉ែបើកូនមានរឿងអ្វី កូនត្រូវគិតមើលថាតើជីវិតរបស់ម៉ែអាចរស់បានសុខទេ ព្រោះកាលណាកូនខូចចិត្តម៉ែក៏ខូចចិត្តកូនឈឺម៉ែក៏ឈឺមិនខុសពីកូនឡើយ នៅពេលដែលកូនមានបញ្ហាអ្វីមួយនៅក្នុងជីវិត មនុស្សដែលកូនត្រូវគិតមុនគេគឺម៉ែកូនអាចនិយាយប្រាប់ម៉ែបាន ហើយម៉ែនឹងព្យាយាមជួយដោះស្រាយបញ្ហាឲ្យកូន កូនកុំលាក់ទុកក្នុងចិត្តម្នាក់ឯងអីម៉ែដឹងថាកូនខ្លាចម៉ែបារម្ភខ្លាចម៉ែគិតច្រើន និងខ្លាចម៉ែពិបាកចិត្តតែបើសិនជាកូនមិនប្រាប់ឲ្យម៉ែបានដឹងទេ កូនលាក់ទុកសំងំក្នុងចិត្តកូនលាក់ទុកសំងំឈឺចាប់តែម្នាក់ឯងរហូតដល់កូនធ្វើបាបខ្លួនឯងលែងចង់រស់នៅតទៅមុខទៀត បើកូនកើតអីជីវិតរបស់ម៉ែក៏ពិបាកនឹងរស់នៅដែរមនុស្សដែលកូនស្រឡាញ់គេក្បត់កូន គេមិនស្មោះជាមួយនឹងកូន គេឈប់ស្រឡាញ់កូន គេបោះបង់កូនចោលគេមិនឲ្យតម្លៃកូន គេធ្វើឲ្យកូនខូចចិត្តកូនគួរកុំធ្វើបាបខ្លួនឯងអីកូនគួរកុំធ្វើបាបខ្លួនឯងអីកូនត្រូវដឹងថា កូននៅមានម៉ែដែលស្រឡាញ់កូន នៅមានម៉ែដែលស្មោះជាមួយនឹងកូន និងនៅមានម៉ែដែលមិនធ្លាប់គិតបោះបង់កូនចោលម្ដងណាឡើយម៉ែនៅខាងកូនជានិច្ចជីវិតរបស់កូនគឺមានតម្លៃណាស់ដូច្នេះកូនត្រូវរស់នៅតទៅមុខទៀតណាកូនអត្ថបទវាចាមាសរបស់ម៉ែអានដោយភិក្ខុច័ន្ទមេងហ័រ។